នៅក្នុងជីវិតបច្ចុប្បន្នរបស់មនុស្សគ្រប់ស្រទាប់វណ្ណៈយើងត្រូវស្គាល់ពីតួនាទីរបស់ខ្លួន3យ៉ាងធំៗគឺ1នាទីរបស់ខ្លួនដែលត្រូវធ្វើឲ្យខ្លួនឯងបានដល់ការយល់ហេតុយល់ផលសិក្សាស្វែងរកប្រយោជន៍សុខដែលប្រះចាកទោសមកឲ្យខ្លួនឯងនេះគឺជាតួនាទីដែលយើងត្រូវតែធ្វើ2នាទីរបស់ខ្លួនដែលត្រូវធ្វើឲ្យពពួកញាតិសាច់សាលោហិតបានដល់ការបំពេញប្រយោជន៍សុខឲ្យដល់ញាតិវង្សានុវង្សក្នុងត្រកូលដោយការជួយសង្គ្រោះជ្រោមជ្រែងក្នុងផ្នែកនៃសេចក្តីល្អដែលអាចធ្វើទៅបាននិងដែលត្រូវតែតាំងចិត្តធ្វើឲ្យកើតជាផលវិជ្ជមាន3នាទីរបស់ខ្លួនដែលត្រូវធ្វើឲ្យដល់សង្គមជាតិនិងសង្គមលោកទាំងមូលគឺជានាទីចម្បងនិងចាំបាច់ត្រូវធ្វើក្នុងនាមជាមនុស្សម្នាក់រស់នៅក្នុងសង្គមកុំភ្លេចថាខ្លួនយើងនឹងធម្មជាតិបានតាក់តែងមកឲ្យផ្សេងគ្នាដោយទៀបខ្ពស់សខ្មៅល្អអាក្រក់យ៉ាងណាក៏ដោយក៏សិតសឹងតែជាផ្នែកមួយនៃសង្គមដូចគ្នាយើងមានសិទ្ធិមាននាទីក្នុងការជួយស្ថាបនាឲ្យសង្គមជាតិចម្រើនលូតលាស់បានដូចគ្នាទង្វើដែលយើងប្រព្រឹត្តធ្វើក្នុងមួយថ្ងៃសិតសឹងតែបានផ្ដិតកប់ទុកឲ្យដល់សង្គមប្រតិកម្មទាំងឡាយនោះអាចคล้ายទៅជាបញ្ហាឲ្យដល់សង្គមក្នុងផ្នែកអវិជ្ជមានក៏មានឬក៏អាចคล้ายជាទស្សនគតិគំនិតយោបល់ផ្នែកវិជ្ជមានឲ្យដល់សង្គមក៏មានដូច្នេះមិនថាអ្នកមានអ្នកក្រស្រទាប់វណ្ណៈខុសគ្នាយ៉ាងណាក៏ដោយគឺចាំបាច់ត្រូវតែពឹងអាស្រ័យគ្នាទៅវិញទៅមកក្នុងផ្នែកនីមួយជាមិនខានហើយបូករួមផ្សំគ្នានៃគំនិតយោបល់រាល់ប្រតិកម្មផ្នែកវិជ្ជមានទាំងឡាយទាំងពួងរបស់យើងម្នាក់ទៅคล้ายបានទៅជាគំនិតរួមប្រតិកម្មរួមសេចក្តីសុខរួមសង្គមរួមគ្នាយ៉ាងសុខសន្តិភាព